ខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំប្រដេជគុណគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមលំអងកាយគោរពជម្រាបសួរសម្តេចលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់និងសូមជម្រាបសួរជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អានបាននៅក្នុងគណៈពេលថ្មីនេះគឺកម្មវិធីវិភាគព្រឹត្តិការណ៍សង្គមក៏តែងតែវិលមកជួបលោកលោកស្រីនាងកញ្ញាបងប្អូនរួមជាតិទៅតាមពេលវេលានិងម៉ោងដែលបានកំណត់ហើយកម្មវិធីរបស់យើងនេះផងដែរក៏នឹងលើកយកនៅព្រឹត្តិការណ៍ថ្មីថ្មីដើម្បីធ្វើការពន្យល់ជូនទៅដល់ជនរួមជាតិទុកជាការស្វែងយល់ស្វែងដឹងនិងពិចារណាទាំងអស់គ្នាដោយធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងព្រឹត្តិការណ៍ដែលកើតមានហើយដែលយើងទាំងអស់គ្នាកំពុងតែតាមដាននិងសម្លឹងអំពីទិដ្ឋភាពជាក់ស្ដែងទាំងនោះផងដែរហើយនៅក្នុងរាត្រីនេះប្រធានបទដែលយើងនឹងលើកយកមកពិភាក្សាពន្យល់ជូនទៅដល់ជនរួមជាតិទុកជាការពិចារណាទាំងអស់គ្នានោះគឺតាក់ទងទៅនឹងព្រឹត្តិការណ៍បន្ទាប់ពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានធ្វើមាតុភូមិនិវត្តន៍ទៅកាន់សហរដ្ឋអាមេរិកវិញហើយការដែលយើងលើកព្រឹត្តិការណ៍នេះយកមកពន្យល់និងបំភ្លឺជូនទៅដល់ជនរួមជាតិដោយហេតុថាជុំវិញព្រឹត្តិការណ៍នៃវត្តមានរបស់លោកបារ៉ាអូបាម៉ាដែលអញ្ជើញមកកាន់កម្ពុជានេះគឺមានទស្សនៈយល់ឃើញផ្សេងផ្សេងគ្នាជាពិសេសគឺក្រុមដែលនិយមប្រឆាំងផ្កាមុខគឺគេយល់ឃើញមួយបែបអញ្ចឹងទៅហើយសម្រាប់តតិភាពជាក់ស្ដែងដែលប្រជាពលរដ្ឋទូទៅសម្លឹងឃើញនិងមើលឃើញគឺមានលក្ខណៈមួយបែបអញ្ចឹងដោយសារតភាពខុសគ្នានេះហើយក៏ដូចជាដើម្បីជំរះចម្ងល់ជុំវិញព្រឹត្តិការណ៍នេះផងដែរកម្មវិធីរបស់យើងក៏សូមលើកយកប្រធានបទនេះដើម្បីធ្វើការបំភ្លឺនិងបញ្យលជូនដោយមានលោកបណ្ឌិតឈឹមផលវរុនប្រធានវិទ្យាស្ថានបរតវិជ្ជាលោកនឹងផ្ដល់កិត្តិយសជាមួយនឹងនេតិយើងក្នុងរាត្រីនេះបាទឥឡូវនេះខ្ញុំសូមងាកមកជួបជាមួយនឹងលោកបណ្ឌិតតែម្ដងបាទសូមជម្រាបសួរលោកបណ្ឌិតឈឹមផលវរុនបាទជម្រាបសួរលោកចាន់សរិយ៍បាទសូមអរគុណលោកបណ្ឌិតបាទសុខសប្បាយជាទេបាទបាទសុខសប្បាយបាទយើងឃើញថាសប្តាហ៍នេះក៏មិនខុសពីសប្តាហ៍មុនដែរដែលឃើញថាលោកបណ្ឌិតតែងតែចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមបំភ្លឺនិងពន្យល់ជនរួមជាតិជុំវិញព្រឹត្តិការណ៍ផ្សេងផ្សេងដែលកើតមានហើយសម្រាប់ដើមសប្តាហ៍មុននេះបាទនៅកម្ពុជាគឺមានព្រឹត្តិការណ៍នៃកិច្ចប្រជុំកំពូលអាស៊ានលើកទី21បាទហើយព្រឹត្តិការណ៍នេះគឺយើងរាប់បានថាជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រហើយអ្វីដែលពិសេសជាងនេះទៅទៀតគឺវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកនៅក្នុងតំណែងដែលលោកបានជើញមកកាន់ប្រជាណាចក្រកម្ពុជារបស់យើងទិដ្ឋភាពនេះគឺបានធ្វើឲ្យអ្នកនយោបាយខ្មែរដែលជ្រុលនិយមហួសហេតុនោះគឺថាបានទាញនៅព្រឹត្តិការណ៍នេះវាទៅជាព្រឹត្តិការណ៍មួយនៅក្នុងការបន្តបង្អាក់ទៅដល់កិត្តិយសប្រទេសជាតិរបស់យើងទៅវិញដោយសារតែអ្វីដែលអ្នកនយោបាយមាននិន្នាការប្រឆាំងហ្នឹងគេច្រើនតែយកឈ្មោះអាមេរិកដែលយកឈ្មោះអាមេរិកហ្នឹងគឺយកឈ្មោះដោយអាមេរិកខ្លួនឯងហ្នឹងមិនទាំងដឹងខ្លួនថាគេយកឈ្មោះរបស់គេហ្នឹងយកមកប្រើប្រាស់ផងអញ្ចឹងបន្ទាប់ពីវត្តមានរបស់លោកអូបាម៉ាមកកាន់ប្រជាណាចក្រកម្ពុជានិងបន្ទាប់ពីជំនួបសវនាការជាមួយនឹងប្រមុខរាជរដ្ឋាភិបាលខ្មែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយើងឃើញថាគណៈបកប្រឆាំងនៅកម្ពុជាក៏ដូចជាអង្គការសង្គមស៊ីវិលប្រឆាំងនៅកម្ពុជានេះគឺហាក់បីដូចជាមានគម្លាតបន្តិចគម្លាតនេះគឺខ្ញុំចង់សម្ដៅទៅលើគម្លាតរវាងសហរដ្ឋអាមេរិកហើយនឹងពួកប្រឆាំងហ្នឹងគឺហាក់បីដូចជាមានគម្លាតគ្នាឆ្ងាយដោយសារថាអ្នកនយោបាយខ្មែរដែលងប់ងល់ហ្នឹងហាក់បីដូចជាកាត់បន្ថយការប្រើប្រាស់ឈ្មោះសហរដ្ឋអាមេរិកយកមកភូតកុហកប្រជាពលរដ្ឋអញ្ចឹងជុំវិញព្រឹត្តិការណ៍នេះជាដំបូងខ្ញុំចង់ឲ្យលោកបណ្ឌិតមានប្រសាសន៍ជម្រាបជូនជនរួមជាតិយើងជារួមតើលោកបណ្ឌិតសម្លឹងឃើញថាកិច្ចប្រជុំកំពូលអាស៊ានដែលដំណើរការកាលពីដើមសប្តាហ៍មុនហ្នឹងគឺទទួលបានផ្លែផ្កាយ៉ាងណាដែរទៅលោកបណ្ឌិតបាទបាទអរគុណណាស់យើងអាចឆ្លើយយ៉ាងខ្លីមួយពាក់ព័ន្ធទៅនឹងដំណើរការពីដើមទីរហូតដល់ទីបញ្ចប់បាទក្នុងនាមកម្ពុជាជាប្រធានអាស៊ានតូវេនផងហើយជាម្ចាស់ផ្ទះដែលរៀបចំប្រជុំកំពូលអាស៊ាននេះបាទគឺជោគជ័យទាំងស្រុង
mình men tâm ta chúc chi để dương ai riếp từ tu phiếu và có đòi sản phẩm nó nâng sản phẩm tập hiếp bả thêm thêm chúc chi không niêm chi bạch tì muối đá dương từ tu ba nữa cả từ tu school nít sống khán là cả từ tu school bị ăn trả chiết cứ chỉ kết sang được hiếp sống khán là để chẳng bị chạy tha cam chi ai thừa bả bả hai mình trâm tại cam chi ai thừa ban trâm tại riếp bị chung nâng từ tu phiếu cùng phú lê cam bị chia ai thừa ban để ai ao phiêu thân nặng cùng pu mưa khơi tha cam chia cùng pung thưa đồng ná từ ná hơi đa lược lời trữ hơi pu chấm hiên qua chấm hiên từ mục ban cầm rạch ná để thiếp từ nâng ở tây từ cá cứ kê ai thứ ca sẵn thàn hơi ca để kê ban mà mưa khơi to nè cứ sầm khăn nè để chỉ chúc chi ca khơi to nè cứ chỉ chúc chi bằng chẹt tha nẹt đại bằng khâu dương hay chịu xét khăm ai, cầm khăm ai, bạch chăng mà gặp tôi thế, nhưng bởi biển mà gặp tôi nó đời đời sau hu hai pi bản bởi biển nữa, gặp tôi nó mình sầm đái thì lưu bị chia phở rót đầy lung lụa từ tam ca khô sna về thiên sna bờ, mười được năm nãy bạn sáng cứ nhung dây mà gặp tôi những trăng sầm đái từ lực cầm sực kha xăm rèn si những bon này vô bay cặp bay cặp bọc bọc quát rùm chung muối nâng mê ăn cho ôn nên đi cà bị hàng, ai bị chia phở rót thì còn từ tu ca phong trở lòng. Dương ấy lời này ta bị chia phần rót dương mưa khơi cho mang nơi trăng nà lết tập phan này cứ chia lết tập phan đặt phần rót đại thưa ao cầm được ca xong này xí khọ chật bả khọ chật chẳng mạnh hỏi khọ chật nó mình thòm đá đấy để cho anh vậy chỉ ca lên sau thì cho khọ chật là hốt đó sợ thực này được bạn ấy nhỉ đúng không bả khọ chật nơi trăng này cam muốn thằng ngày đọc phần buôn với chị cả bả của ngày đọc buôn với chị cả chỉ cần chơi một đó rồi bỏ lúc Obama khi này đây sao rồi làm rệt hay muốn thằng ai đọc phẩm buồn rồi họ đòi để ti trong cái này thằng ai đọc phẩm buồn lục cam dịch hà lục sam đường xì nâng bon này vô bài rồi bọc cốt ban bằng hai nâng sai tờ tía rụng pân thả lục Obama mau Campuchia nâng cân rồi tha bị bà nhưng phở bịa cân nó món tới bù chất kinh chăng mình thấm cái phở bịa là o và cái thằng đại tịch bồi mới ra thả bà không ai và đây chặt cái chieng biển đại tịch bồi thì cứ trong ao lục ôm mà một cân ra thả bà không ai một cân và một ra thả bà không ai mong vì riêng bạn bắt ở lại lọ chia đầu tay sệt một lúc cái nông đó pê đại lục ôm mà một đó pê là nghe chụp sai là ca chụp muôi một cái ra thả bà cầm bị chia hai bọn miền tây ban bằng hai tam giải đom rót lịch hạt cá ở Pilatpol lịch hạt chuốc cứ sầm khăn tim muôi ban dịch lấy thá lục Obama ắt ban lược chmu xăm rèn si tỷ bằng phong chiêu bọn đất vật toàn bị cầm khmien bịa xăm rèn si đại chính thọt pi bờ bê mọt rứa cọ pi côn đá trở bao lục Obama tỷ ní dùng vậy ơi sầm manh được ngon khnien đúng không chăng ban lấy thá ở vây đại lục xăm rèn si cầm sự khá nâng bọn dụ bài gọt rụng bưng thá lục Obama nâng spi lục xăm nâng si nâng chạy kè dô màu Campuchia nâng cứ ọt miền tế ọt linh xôn chân cứ ở vấy đại bụi quát vừa ơi bởi chìa bó rốt phòn chả lõm đòi rụng bưng nốt cứ ban rồi liê đôi tật gọt rồi thân ái rưu mà thật thật hài lý mùi mùi tiên ở vấy đại cầm sự khá xăm si chả ơn tập chọc luôn ai từ nâng ẩm rịnh hạ đô chìa mà nư côn plu chủ môi Amrit nhăng, ai lâu nấy dừng mơ khơi nhái Amrit đối khmien chấp Aram cầm dịch ha xăm si tha chỉ cho na bị chia đầu tay bật bật cát đi. Bả. Bên này dây ai khay tới vót từ miên lục ô và má đại chuốc chủ môi sùng đắc chủ mục đi lo thả bá ai ở dương đăng thá xây kế mà ha cho là na bị chia đầu tay bó xăm si cầm dịch ha nâng lên khay tới chia mà ha cho là na bị chia đầu tay chia mà ha cho là na mục bị chia đầu tay. Đây xa. Bất tế mà hai hôm nay tầng ốc kia mình chấp ở rõm lưu sẽ cho là na sửng cruz cho là na vì chế đập tay đấy vì chế cho là na mốc từ bên thế ốc chế hình dụ bài ốc dụ lòng phí phiếp chế đồng nàng nây mà hai hôm nay chụp bụi chế chết kế nâng phiếp chế đồng nàng nây thân hạ được nóm nây đào tế nền nền ngay bà. Bà. Ô con lục bản đất bà trong chùm đột ní khi nhóm chẳng hỏi lục bản đất bình chạy bản thèm cho bà tiên đòi dường lượng dốc nâu tất được phiếp chạy sở đáy chỉ vì xế cứ ai thưa cả việc tiếp cho môi nâng lục xây
องซานซูจีบ่าในประเทศพม่าวัตถุมีนบารักโอบามาด้วยขณีแต่บารักโอบามาเชื่อในตัวการพม่านั่งบารักโอบามาเชื่อในการปฏิเจนจากกัมพูชีได้ยังเคยท่าบรรทออปีบารักโอบามาเชื่อในตัวการพม่านี้คือบารักโอบามาบานผู้สานาการจะบุยนั่งลูกประเทศในตะวันได้ภูมิเบียให้บรรทออมอกลูกบราโอบามาจึงเต้าโดยตัวตัดดอกเกียร์ทานหรือบ่ลูกใช้องศาสุจีได้กิสกอลท้าเจมเม่ขณะปะไปช่างปนแต่โดยไล่ในกัมพูชีคือมีทิศเพียบขอกปีภูมิเบียบราโอบามาบานโจลสมัยกาคูซ้อมจูบซันเตเดียจมวยนั่งสมัยจะแกะมาเสนาประเดี๋ยวจูฮันแสนให้รวมทั้งมันบานเลือกยกปีปัญหาซ้ำแรงซีกำศขายกหมดทั้งวิจิตรเทียนบ้านในเย็นนู่นเต้บ่าบ่าจึงตัดทิพย์นี่ลูกบรรดาเมียนไอ้ดำใบไปเจาะเอาการในจับบาดแทนเตี้ยท่าตาเมียเย็ดระบบขณะปะไปช่างในกัมพูชีได้แต่งแต่โยชุมวามเรียกมาปลานั้นคือเก็บปลาขนมในอย่างไม่ให้เมียนดำไหลต่อเตี้ยเต้ลูกบรรดาเป็นนี่บ่าจังหายคือกระไรทั้งไงรับผมบุญมาเพย์วิจิกาบ่ามันหาเราดอเปรียบเลียจุบเลียงเรื่องหนักหนึ่งนอมหนักหนึ่งนอมหายหายลูกโอมาเวลาตลอดตื่นปฏิบัติกอดเว้นบ่าคือยังอายมือเคยง่ายดำน้าในปฏิกาได้ลูกศาสดาบันเลิกวัดตมีนบาลูกโอมาในภูมิเอบ่าได้ลูกโอมาจูบชมวยตัวอังปีบ่ามวยจะตัวอังดักนอมประเทศมวยจะตัวอังดักนอมนโยบายประชมต่อตุลจังตัวอังปีนี่โอบามาก็โดยเฉพาะสหรัฐอเมริกาตัวตัวสกอตาจีตัวอังจอลล์ก็เพื่อกำนายตุ่มรุ่งปีจีตบไต้ในประเทศพม่าบ้านในท้ายจีจอลล์ก็ปีจีตบไต้นั่นคือเมียนเตียงลูกประเทศในตะบดัยได้ดักนอมรัฐบาลนั่งลูกใส่องซังซูจีก็ชี้ช่อละก็โจรวมกำนายตำรวจเชียร์ตะปไตยบ่าเรื่องเอาไว้บานเกตตัวสกอตั้งปีอังนี่กำนายตำรวจเชียร์ตะปไตยชี้จมเฮียนจมเฮียนในประเทศพม่าเตยตายทวีล้างดาวขณะปะกันนายในพม่าให้นั่งขณะปะไปช้างได้ดักน้อมดาวลูกใส่องซังซูจีจะเห็นไอ้บางเกตเตอร์ตัวสกอลูกชายองซังซูจีปีพัวลูกชายองซังซูจีก็มีดำไล่เกตยุจีดมาก่อนในตรองท้าก็เหมือนได้ดักล้วนจุ่มนกอเมริกมาดองเต้ก็เหมือนได้ตัวห้าเพิ่งอเมริกมาดองเต้ตัวตัวเองก็มีแต่ตุบสกัดเหมือนไอ้อเมริกหมอทุกดักต้นกรรมแต่ลืมประเทศมาก่อนตัวใบจะก็กำปองจูปัญหานโยบายตีขนมบักล้วนกันได้นี่ฮะจะเกิดติยุทธ์จิตระบาดลูกชายองซังสุจีได้อันตรายจิตตัวสกอลบ่ายังเมื่อเคยได้เคยลูกชายองซังสุจีตัววิปหะรัฐบาลภูมิเอ๋ยให้ตัวประกอบประกาศอ้อยอเมริกอ้อยสหพิบารอบช่วยวิปหะรัฐบาลภูมิเอ๋ยบ่ายแต่งี้มาขณะพระช่างในการบิชีได้ชมท่าแต่กีตังครูนจีเนียบเชียร์ดอกไต้ให้ยมฮาอุทาจีกรมมุกเชียร์ดอกไต้ที่ยังเมื่อบาสันจีสหรัฐอเมริกจัดตุกท่ากำสคาซอมเหลืองซีจีกรมประเทศดอกไต้หรือก่อกำลังประเทศดอกไต้ขนมเทียดจีจอลกออภิวัตประเทศดอกไต้ในการเชียร์กูนะแต่ลูกโอบามาบางแห่งติดตะเพียบเลือกติดจัดอ่องถึงปีนั่งไงลูกถึงปีนั่งไงบ่าปัญหาอ่อนก้มยัยทักเกมมันจูบมันเอาไปเชียร์พรอดจะล้อมส่งไปแต่ชั่วโมงก็เกมันหนึ่งปลายพ่อบ่าจังบานในท้ากรมไปเชียร์ทับไตหรือบอสลูกกำจะฆ่าซ้อมมันซีได้กี่ด่าชั่วโมงนู่นเกนั่นนะบ่าเวียนมีในตรมไตจีกรมมุกไปเชียร์ทับไตที่บ่าฮาวิสไอได้ไอจอลนาสังครูจีดไอนั่งเบียกคนไอจอลนาสังครูเพียบโมกระบอกคลุนได้บุคลุนอ่ะวิจีขนมปิจีตะปะใต้คลุนโมกขนมกายุลดังปีนอยู่บ่ายยังหายปุกกอดเถิดแต่สงครูเพียบโมกหนึ่งเพียบงงคลายบอกคลุนแต่เหมือนยุลดังปีนอยู่บ่ายอันตรายจีดให้เยอะทำเร็กเมาดักหนึ่งชั่วโมงฮะโดยลูกสระบานเลือกนั่งเกี่ยวเอาถึงดังว่านั่งบอกเกี่ยวดังครั้งใต้เกี่ยวเธอปั้นนั่งซ้อมไม่ซ้อมนั่งอ่ะเรื่องโยชั่วโมงทำเร็กเมาคือเกี่ยวใส่กอเปะ
อุดจีบรอดเข้ามาได้เงินมอมซ้ำไม่ให้บางพอจีบรอดพิจารณาเต้เกมเหมือนได้บางอย่างอะไรจีนแล้วแต่พอได้พอได้ดำไปกับเอายืงเลยแต่เหมือนเติร์ดท่าซ้ำซีกำสักห้างจีโกนพลูเหมือนเรจโน่คืออัดเต้เกมมันตึงหลบวุ้นจมวยพ่ออาบะมีนบุกกลบุกกลอ่ะนั่นยีเรื่องท่อมด้านอ่ะนั่นมันนึกว่าไอ้สกอร์คะแนนจังไอ้แต่ต้องเนียมจีดำนางสหรัฐเอาไว้ถึงมูลเกย์ขมิ้นตัวตัวเยอะทางกรรมการสัมซีจีจอลกอบจีดูตายในกรรมจีเร่ตัวอีตัวเว้ยจอลกอบจีดูตายในกรรมจีคือมีนแต่รัฐบาลหนึ่งนะปัจจุบันกรรมจีบ้าสมออกกลุ่มบันดาลบ้าบ้าไอ้เรื่องนี้ก็สมไปวิเลียสมระมันแตกสันบ้าบรรทออปิบาลสำราบันไม่นิกชมบาทก็นังปอดสำดูจีบรรทอจูนลูกมันเด็ดชมพอลวรนบ้าตรังจมรถนิกชมก็จังเตียงรำมันเต้นให้สมจะเบียบจูนบองโปนธาเตะตรงตอนนังมียีดหรือบ่ลูกซ้อมแรงสีนี้คือเอาไว้ได้ลูกมันเด็ดชมพอลวรนเป็นภาษานี้ก็ทบเอาขยมรุมเล็กตอนสารบานก่อนยิ่งสู้ทารยะไปประมาณชนะไม่ได้ซ้อมแรงสีเกิดปีฉบับในประเทศกัมพูชีตุสนาในกราวประเทศบาคือยังกิดเต๋อเวจิตมานัดใบบุญชนามตายไอ้ซ้อมแรงซีเกตนี้ได้รุมปังท่าสารอเมริกหนึ่งช่วยดักได้คลุ้นเวิลมาการกัมพูชีเว้นได้รุ่ยตุกยังยังเคยทักการตุนตึงโรงจำระบบซ้อมแรงซีนี้นึกไปเลยเกี่ยรุมปังท่าสารอเมริกหนึ่งช่วยเกี่ยนยังสุดับสมใดเก่งกลางระบบก่อนนะกอดเหมือนปังเต้ลูกคนแสนกวาดหนึ่งปังเมย์รบลูกคนสายน่ะคือปฏิยูน่ะที่ราวเปลี่ยนจังไอ้เนื้อเป็ดได้เกิดต่อจรอบองโอนกันเมื่อเกินหนึ่งท่าตุ่มนอสไลนี่เบียนได้ขมายหนึ่งขมายที่จังตรังจำรอยนี้กรอนได้ซ้อบัญชีเอาบองโอนยังแต่ตัวดังแต่ตัวลือถึงออกเนี้ยปีมีเยียดรบลูกซ้อมแรงซีได้เจอเมย์ปะไปช่างนั้นเอาชุบบ้าท่าไม่เยียดกวาดคือบัดบองเสกใดไถ่ถนนจระนะคือตรังทาที่มวยสารอมริเกมันเอาเปื้อจะมวยนั่งจะรักหลอดได้หลอดได้ระบบสอมแรงสีให้มวยเป็นเทียดมันเป็นเชี่ยสมัติใกล้ระบบสารอมริได้เต้าน้อมคล้วนได้เต้าช่วยสำราญตุ๊ตอนดัดมันเนี้ยได้เพื่อข้อฉบับในกัมพูชีให้เอารวยตุ๊ตอนนู่นเองในเย่จำโดยลุ่มดัดชมพอรนเบียนภาษาจังคือสารอมริเกมันได้สกอลมันได้ดังมันได้ลือนู้เนี่ยในโยบายประชังในกัมพูชีที่ปีพุ่งไอ้กาปะประตบกอดนั้นเวียกข้อเกี่ยข้อไอ้บางยังเปรียบเทียบตรัมแต่ลูกใส่องศาสุจีก็เคยท่าเมียนดำไล่ข้อเนี่ยเมย์หนึ่งใดแต่หายจำนวนนี้ก็กู้ได้ขณะปะประชังในกัมพูชีนั้นโยกกลุ่มรูตามลูกใส่องศาสุจีเนาะดำไปบังการในเศรษฐกิจไทยทโนดอลกรมบอลในโยบายบอกลวนพ้องนั้นบังการเศรษฐกิจไทยทโนดอลไปจีจีดมาพ้องได้ประกันสิกได้ไทยทุนออกไปจีดขมายตรังทาเอาไอ้บ่อเต็กกี้กรุบทาเนี่ยในกัมพูชีเนี่ยกระนาปะไปช้างเมียนสิกได้ไทยทุนโดยกระนาปะไปช้างในบรรดาประเทศจีนเดือนใดนี่จีกาจีบีบจูนหนึ่งสมอภิจารณาแล้วคุณสมเงี่ยมกจูบลูกบันดชมพาวบรุนหลังวิ่งได้ยังเคยทำประกาศบอลลูกบาราโอบามานี่คือเมียนเรื่องจีนเรื่องชาตินี่คือสไตล์จีกเรื่องประดิษฐ์ระบอกนาปะไปช่างบนตัวปีจุ่มนูบดอลโอ๊กละเอิญประกอบแต่ดอยเกษะประดับกาโรเบียงสมดายอาแกะมหาเสนาประเดี๋ยวจูนแสนจะบวยหนึ่งลูกบาระโอบามาประเทศนี้ทับประเดี๋ยวสหรัฐอเมริกาณปะไปช่างเกษไรทากล้วยสไตล์นะได้จุ่มนูบสาวนาคาโรเบียงสมดายอาแกะมหาเสนาประเดี๋ยวหนึ่งประมุกรัฐบาลสหรัฐอเมริกคือทวีล้างดอยสมงัดในเกิดทาทวีล้างดอยสมงัดเกิดทากิสดายนะตรองจำนวนหนึ่งจังขยมจังอ้อยลูกบรรดจุยจำเรียบจูนเมื่อทาตาจุ่มนูบบริเวียงลูกบาราโอบามาประเทศนี้ในสหรัฐอเมริกได้โจลสมดายกากูซ้อมจุดเจ๊อย่างปราบเปียทาจุดเจ๊จะบุญหนึ่งสมดายอาแกมาเสนาประเดี๋ยวจูนแซนเนี่ยวิจิเรื่องบุ้ยได้ปุ่ปะช่างนั่งกู้เอาสไตล์โดยอมนาอมนางบอกเกตีกรอนแต่กาจุ่มนูบดอยบัดเวียนยังไงตรงนั้นทำด้านปุ่กอดตีมวยดึกชมใหญ่กอดมันได้บานบินสาวนากาถนัดรอดจูบจุ่มมวย
ខ្លួនឯងហ្នឹងដូច្នេះគ្នាអត់ដែរមានបទពិសោធន៍បាទអាចថាអញ្ចឹងនោះបាទតើគេជួបជាមួយថ្នាក់ដឹកនាំគេជួបម៉េចឬក៏នៅកណ្ដាលថ្នល់ឬអីនេះហើយទី2យើងដឹងហើយមារយាទរបស់ពួកគាត់គាត់ទោះបីគាត់មានសភាសម្រាប់បញ្ចេញមតិគាត់ច្រើនទៅធ្វើនយោបាយអាវ៉ាសែណានោះវិញក៏មិនដែលប្រើវេទិកាសភាហ្នឹងយើងឃើញហ្នឹងបាទអញ្ចឹងគាត់យល់តែរបៀបខុសផ្លូវហ្នឹងហើយចំណុចហ្នឹងខ្ញុំចាំជម្រាបជូនបងប្អូនប្រជាពលរដ្ឋថានេះជាអិយាបទបង្ហាញអំពីការខ្វះការយល់ដឹងឬក៏យើងហៅថាជាការស្រែកបំពងថាខ្លួនឯងជាប្រជាធិបតេយ្យតែការពិតជាមុខប្រជាធិបតេយ្យហ្នឹងនៅត្រង់ថាបើយើងចេះពិចារណាខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋអាចពិចារណាបានខ្ពស់ជាងអស់លោកមេដឹកនាំគណៈបកប្រឆាំងនៅកម្ពុជាជាពិសេសអាចគិតបានល្អជាងគណៈកម្មការសមស៊ីនៅត្រង់ថាសវត្ថភាពលោកអូបាម៉ាដែលត្រូវបានការពារនោះជាពិសេសនៅរង្វង់គៀកនឹងលោកអូបាម៉ានៅឯតារាងយន្តហោះពូចិនតុងឬតារាងយន្តហោះអន្តរជាតិភ្នំពេញសូម្បីតែមនុស្សដែលអាចទៅយកព័ត៌មានឬថតរូបលោកអូបាម៉ាក៏ត្រូវតែដាក់ពាក្យបាទនេះណាអ្នកខ្សែត្រូវដាក់ពាក្យទៅទូតអាមេរិកណាមិនដាក់ពាក្យទៅក្រសួងព័ត៌មានកម្ពុជាឬក្រសួងការបរទេសកម្ពុជាឬក្រសួងមហាផ្ទៃកម្ពុជាទេគឺដាក់ទូតទៅទូតអាមេរិកហើយមនុស្សរាប់ពាន់នាក់ទូតអាមេរិកអ្នករើសតើពីណាខ្លះដែលអាចទៅក្បែរនឹងបាទដល់ពេលមានឈ្មោះបានទៅក្នុងបញ្ជីហើយទៅដល់តារាងយន្តហោះអន្តរជាតិភ្នំពេញក៏អាមេរិកជាអ្នកចាត់ចែងទៀតតើអស់លោកអ្នកព័ត៌មានឈរនៅទីណាគេរៀបធ្នើមួយទួលមួយឈរនៅតំបន់ហ៎បាទហើយមានចម្ងាយឆ្ងាយអំពីបរិវេណតាំងឈរនៅរបស់លោកអូបាម៉ាទៀតចម្ងាយ50ម៉ែត្រអត់ឲ្យចុះចេញពីទីនឹងទៀតហើយមិនមែនអង្គរៈអាមេរិកអ្នកឈរបាំងកុំឲ្យអ្នកសារព័ត៌មានចុះទេគេឲ្យឆ្កែរបស់គេដើរចុះដើរឡើងកន្លងហ្នឹងពាក្យថាឆ្កែហ្នឹងមិនសំដៅទៅលើសត្វទេរឆានេះចង់និយាយឆ្កែក្នុងទូនីតិជាតិយោធារបស់គេដែរណាឆ្កែរបស់អាមេរិកដែលសម្រាប់ការពារដូចយើងនៅវិស័យការពារជាតិយើងក៏យើងប្រើឆ្កែដើម្បីហិតក្លិនមីនហិតក្លិនអីផ្សេងៗហ្នឹងគឺឆ្កែហ្នឹងក៏ជាទូនីតិក្នុងការរក្សាសុវត្ថិភាពដូច្នេះគេកន្លងជុំវិញមិនអោយអ្នកកសែតនឹងចូលទៅព្រោះបញ្ហាសុវត្ថិភាពបាទយើងគិតតែប៉ុណ្ណឹងឃ្លាតពី50ម៉ែត្រហើយតែខ្លាចមានអាណារត់ផ្លិចតកៀកនឹងដូចធ្លាប់មានហើយលោក W Bush ក៏ធ្លាប់ជួបប្រវត្តិរឿងគេយកស្បែកជើងគប់មែនទេបាទអញ្ចឹងគេប្រយ័ត្នណាស់មុខមាត់របស់គេចុះរឿងអីទៅដល់វិមានសន្តិភាពបើគេតឹងរឹងប៉ុណ្ណឹងទៅហើយទៅដល់វិមានសន្តិភាពទៅឲ្យអ្នកខ្សែនៅក្បែរលោកអូម៉ាកើតដែរនិយាយគិតទៅប៉ុណ្ណឹងទៅវារួចវាត្រូវតែឆ្ងាយដូចតែគ្នាហ្នឹងបើសិនជាទៅដល់មានសន្តិភាពឲ្យអ្នកកសែតទៅគៀកលោកអូម៉ាដែរអញ្ចឹងអាធ្វើនៅពូជីតុងអលិលោះបាត់ហើយអត់ន័យបាត់ហើយបាទតែនឹងមួយអញ្ចឹងបានន័យថាសំនឹងស៊ីកម្មសខាកំពុងប្រើយុទ្ធនាការមួយទៀតបំប៉ោងបំភ្លៃកុំឲ្យប្រជាពលរដ្ឋជឿបាទកាលពីមុនថ្ងៃ19វិច្ឆិកាគេធ្វើយុទ្ធនាការទប់ស្កាត់ហើយនឹងឲ្យប្រជាពលរដ្ឋមានការរំពឹងថាគេខ្លាំងគេអស្ចារ្យជាមួយអាមេរិកដល់ពេលគេបរាជ័យគេបង្កើតយុទ្ធនាការកុំឲ្យប្រជាពលរដ្ឋជឿណែបំភ្លៃរឿងឲ្យយើងសុពេចសុពលបាទដល់ពេលជួបសាវនាការនីតិវិធីប្រូតូកូលមានដែរប្រទេសណាដែលគេជួបគ្នាឲ្យបើកឲ្យអ្នកសារព័ត៌មានមកអង្គុយស្ដាប់ជាមួយគ្នាវាអត់មានឥឡូវសំនឹងស៊ីកម្មសខាបើគ្នាមិនដែរមានជោគវាសនាបានទៅជួបប្រធានាធិបតីឬថ្នាក់នាយករដ្ឋមន្ត្រីប្រទេសណាទៅសួរគេសួរឯងរៀនសូត្របន្តិចទៅធ្វើអលេលើចឹងខ្មាស់គេណានេះមានឈ្មោះថាគណៈបកប្រឆាំងកម្ពុជាបើគុំមានកាក់ពាកកម្ពុជាគណៈបកប្រឆាំងអលេលោកមកប្រទេសណាយើងបញ្ញាធ្វើជាអ្នកនយោបាយដឹកនាំប្រឆាំងនៅកម្ពុជាអត់ដឹងរបៀបពិធីប្រូតូកូលខ្ញុំអាចជំរាបបង្ហាត់ពួកគាត់បន្តិចត្រង់ថាពួកគាត់មានចរិតមួយបើខ្មែរនិយាយអត់ជឿទេបាទឥឡូវគ្រាន់តែខ្ញុំជំរាបទៅបងប្អូនប្រជាពលរដ្ឋកុំឲ្យច្រឡំនឹងកម្មសិក្សាសមស៊ីដែលកំពុងធ្វើយុទ្ធនាការលាក់លក់នឹងកាលណាគេជួបសាវនាការសម្រាប់ថ្នាក់ដឹកនាំប្រទេសមួយមួយមុននឹងចូលទៅដល់កតុបសាវនាការនៅច្រកទ្វារទី1គឺអ្នកទាំងពីរគេស្វាគមន៍គ្នាម្ចាស់ផ្ទះចាំទទួលនៅនឹងនៅមាត់ទ្វារឯភ្ញៀវគឺមកដល់ចាប់ដៃគ្នាស្វាគមន៍ហេលីហេឡូអញ្ចឹងទៅ
welcome អញ្ចឹងទៅសុខសប្បាយលក្ខណៈខណ្ឌចប់ក្នុងពេលតណាគ្នានឹងដែលគេចាប់ដៃស្វាគមន៍គ្នាអ្នកកសែតអាចថតរូបបានដល់ពេលគេស្វាគមន៍គ្នាហើយគេឲ្យអ្នកកសែតដើរចេញហើយប្រទេសណាដូចប្រទេសណាអញ្ចឹងគេបិទទ្វារហើយអញ្ចឹងគេចូលប្រជុំជួបគ្នាបើជួបគ្នាជាទ្វេភាគីអញ្ចឹងភាគីខាងលោកអូម៉ាគាត់មានមកក្រុមគាត់ទៅភាគីខាងកម្ពុជាដែលដឹកនាំដោយប្រមុខរាជរដ្ឋាភិបាលរបស់យើងក៏មានមន្ត្រីសហសេវិកប្រមាណអ្នកទៅអញ្ចឹងហើយគេសន្ទនាទៅជ័យគ្នាឲ្យសហសេវិកគឺកត់ត្រាបាទហើយបន្ទាប់ពីប្រជុំហើយគេអាចធ្វើដោយ press conference ដែលថ្នាក់កម្ពុជាទាំងពីរធ្វើក៏បានឬក៏ជួងការវាជាកិច្ចការមួយដែលគេឲ្យត្រឹមតែថ្នាក់រដ្ឋលេខាឬក៏អ្នកនាំពាក្យមកបំភ្លឺជូនសារព័ត៌មានក៏បានប្រទេសណាគេធ្វើចឹងដែរបាទដល់ករណីយើងជាក់ស្ដែងគឺអៃដមរដ្ឋលេខាអមប្រតិភូកម្ពុជាហ្នឹងអមប្រតិភូរបស់ប្រមុខរដ្ឋាភិបាលគាត់ធ្វើរបាយការណ៍គេហៅ briefing ជូនអ្នកព័ត៌មាននឹងឯងប៉ុន្តែបញ្ហាគណៈបកប្រឆាំងគេចង់ធ្វើឲ្យយើងសពិចសពិលកុំឲ្យជឿខ្មែរបាទអញ្ចឹងគេចង់ថាការធ្វើរបាយការណ៍សរុបលទ្ធផលនៃការជជែកគ្នារវាងលោកអូបាម៉ានិងសម្ដេចមុខរដ្ឋាភិបាលគេចង់ថាកុំជឿសត្វភូទេព្រោះយើងអត់ឮអត់ឃើញអស់គ្នាឥឡូវអញ្ចេះទៅចោះបើអ្នកឯងមានមយាទមួយញុះញង់កុំឲ្យខ្មែរជឿខ្មែរតោះអញ្ចឹងក៏ចោះឥឡូវខ្លួនឯងជាអ្នកអីគៀកនឹងអាមេរិកទៅសួរទូតអាមេរិកមើលបាទឥឡូវកម្មសខានៅស្រុកខ្មែរតើឲ្យកម្មសខាចូលទូតអាមេរិកមើលព្រោះប្រកាសជិះមានមន្ត្រីទូតអាមេរិកគេចូលរួមណាទៅសួរមើលណែយើងបងប្អូនភ្លោះគ្នាមើលប្រាប់តិចមើលអូម៉ាជួបមួយសម្ដេចយុរដ្ឋមន្ត្រីកម្ពុជានិយាយអីខ្លះសួរទៅមើលកម្មសខាដើរវឹងមើលបើក្លាហានទៅភ្លាមទៅឬក៏សំងស៊ីវឹងទៅអាមេរិកទៅសួរមើលបាទតើទៅសួរចំទៅការជួបគ្នានិយាយអីខ្លះហើយប្រាប់អូបាម៉ាបដ ாய் ទៅប្រាប់ទូតអាមេរិកឬប្រាប់អូបាម៉ាមកទៅបាទអាដាមរដ្ឋលេខាអមប្រតិភូកម្ពុជាយើងហ្នឹងគឺធ្វើរបាយការណ៍ភូតប្រាប់ឲ្យចឹងហ្មងទៅកុំដែរទៅញុះញង់គេថាភូតឬប្រាប់ថាភូតទេភូតទេមិនមែនចឹងទេបាទឲ្យបញ្ជាក់ឲ្យច្បាស់ហ្នឹងទៅអាហ្នឹងខ្ញុំថាគ្រាន់មកបាទអរគុណលោកមន្តបាទឥឡូវនេះក៏សូមពេលវេលាសម្រាប់បន្តិចសិនបាទបន្ទាប់ពីបានសម្រាប់អំបញ្ញមិញនេះខ្ញុំបាទក៏នឹងផ្ដល់សម្ដួលជាបន្តជូនលោកបណ្ឌិតឈឹមផលវរុនបាទត្រង់ចំណុចនេះគឺវាពិតជាមានការមន្ទិលមែនបាទសម្រាប់អស់លោកដែលគេហៅថាផ្កាប់មុខជាមួយនឹងអាមេរិកដែលរំពឹងជឿជាក់ថាបារ៉ាអូបាម៉ានឹងគៀបសង្កត់រាជរដ្ឋាភិបាលខ្មែរបារ៉ាអូបាម៉ានឹងដាក់សម្ពាធផ្នែកនេះផ្នែកនោះលក្ខណឹងលក្ខណឹងគឺគេមានការមន្ទិលបែបនេះប៉ុន្តែមានព្រឹត្តិការណ៍មួយទៀតដែលគួរតែពិចារណាផងដែរនោះសម្រាប់បងប្អូនប្រជាពលរដ្ឋដែលលោកមានជំនឿជាក់លើរាជរដ្ឋាភិបាលការជឿជាក់លើរាជរដ្ឋាភិបាលនេះមិនមែនទើបតែមានការជឿជាក់ចំពោះការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីនៅអាណត្តិទី4នេះទេគឺជឿជាក់តាំងពីក្រោយថ្ងៃរំដោះ7មករា79ណាដែលសម្ដេចមានភាពចាស់ទុំខាងផ្នែកនយោបាយដែលសម្ដេចបានតស៊ូគ្រប់ឧបសគ្គទាំងអស់ដើម្បីកិត្យានុភាពជាតិដើម្បីការរស់ឡើងវិញនៃប្រជាជាតិខ្មែរមន្ទិលរបស់បងប្អូនដែលមានជំនឿជាក់ទៅលើសម្ដេចនេះគឺលោកបានអះអាងថាជំនួបបិទទ្វារនេះអាចសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអាចហែកមុខមាត់គណៈបកប្រឆាំងដែលធ្វើសកម្មភាពទុច្ចរិតនៅកម្ពុជាបាទដូចជាការប្រកាច់ប្រខូចរាជរដ្ឋាភិបាលដូចជាការលើកឡើងអំពីដំណើរការនៃការអភិវឌ្ឍជាតិនៅកម្ពុជាលក្ខនឹងលក្ខអញ្ចឹងហើយទើបយើងឃើញថារាល់ជំនួបនេះយើងឃើញថាសំបីតែភាគីសហរដ្ឋអាមេរិកក៏គេមិនបានលើកយកមកនិយាយជាមួយនឹងអ្នកកសែតហើយសម្រាប់កម្ពុជារបស់យើងយើងបានបញ្ជាក់ជូនទៅដល់ប្រជាពលរដ្ឋអំពីលទ្ធផលនៃជំនួបរវាងសម្ដេចអគ្គមហាសេនាបតីនិងលោកបារ៉ាអូបាម៉ាអញ្ចឹងបញ្ហានេះយើងគ្រាន់តែគិតថា
យ៉ាងណាក៏ដោយនេះគឺសិតតែជាបញ្ហាជាតិទាំងអស់ដែលប្រជាពលរដ្ឋទោះបីជាទឹកក្នុងនានាការណាក៏ដោយត្រូវតែនឹងគួរតែជឿជាក់ទៅលើអ្វីដែលជាការដឹកនាំរបស់ប្រទេសជាតិរបស់យើងយើងសួរថាបើសិនណាជាប្រមុខរាជរដ្ឋាភិបាលខ្មែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបើសិនណាជាលោកមិនគិតពីប្រយោជន៍ជាតិសួរថាតើលោកអាចមានការគ្រប់គ្រងរហូតមកដល់អាណត្តិទី4ទី5ខាងមុខនេះទេគឺប្រកាសជាអត់ទេហើយអស់លោកគណៈបពប្រឆាំងក៏គួរពិចារណាដែរដែលខ្លួនធ្លាក់ឆ្នោតចាញ់ឆ្នោតយ៉ាងអាម៉ាស់ចាញ់ឆ្នោតយ៉ាងផ្កាប់មុខប្រជាពលរដ្ឋកំពុងតែសើចចង្អកចង្អល់មុខអស់ជំនឿលើខ្លួនធ្លាក់គេហៅថាធ្លាក់ចុះនៅការគ្រប់គ្រងពីមួយអាណត្តិទៅមួយអាណត្តិនេះសួរថាអស់លោកមិនក៏មិនគិតអំពីចរិតរបស់ខ្លួននិងទង្វើរបស់ខ្លួនផងអញ្ចឹងទាំងនេះសិតតែបញ្ហាដែលយើងគ្រាន់តែលើកសម្រាប់ពិចារណាទាំងអស់គ្នានៅមានរឿងជាច្រើនទៀតលោកមនិតតាក់ទងទៅនឹងករណីគណៈបពប្រឆាំងសំរងស៊ីក្តីក៏ដូចជាអស់លោកខាងក្រុមកម្មសុខាក្តីនេះយើងឃើញថាបន្ទាប់ពីវត្តមានរបស់លោកបារ៉ាក់អូបាម៉ានឹងបានបញ្ចប់នៅកម្ពុជាបេសកកម្មរបស់គាត់នឹងបញ្ចប់នៅកម្ពុជាមកទល់ថ្ងៃនេះលោកបណ្ឌិតមើលឃើញយ៉ាងម៉េចដែរទៅនៅចរិតរបស់គណៈបកប្រឆាំងជាពិសេសលោកមេបកទាំងពីរនឹងថាតើគាត់ដូចថាមានលក្ខណៈមួយដែលជាក្តីសង្ឃឹមជាមួយនឹងជុំវិញរឿងរ៉ាវទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនឹងតទៅទៀតទេឬក៏ហាក់បីដូចជាមានការខកចិត្តដែរចំពោះអិរិយាបថរបស់លោកបារ៉ាក់អូបាម៉ាបាទធម្មតាអ្នកដែលខូចហើយអ្នកនយោបាយខូចទៅទៀតគឺគេនៅតែរិះរើកល្បិចកលវិធានសនាដើម្បីបំភាន់ប្រជាពលរដ្ឋតទៅទៀតបាទយើងមើលលទ្ធផលផ្ដាច់ព្រ័ត្រផ្ដាល់នៅភាពខកចិត្តទឹកភ្នែកហូរលើប៉ខ្លួនហ្នឹងណាទឹកភ្នែកសំស៊ីកម្មសការហូរលើប៉ហ្នឹងពួកគេក៏បង្កើតនៅយុទ្ធនាការបំភាន់មួយគេហៅថាបំភាន់កុំឲ្យប្រជាពលរដ្ឋជឿអំពីអ្វីដែលលោកអូបាម៉ានិងប្រមុខរដ្ឋាភិបាលជជែកគ្នានោះបាទអញ្ចឹងគេឲ្យបង្កើតឲ្យមន្ទិលមន្ទិលតាំងថាដើម្បីលៀងអ្វីដែលគេភូតការមុនលោកអូបាម៉ាមកហ្នឹងបាទហើយនៅពេលដែលគេប្រើវិធីហ្នឹងហើយបើវិធីហ្នឹងត្រូវបានយើងលាតត្បាងបញ្យលជាប្រវត្តិហើយនឹងមានកម្មវិធីផ្សេងផ្សេងទៀតដែលបញ្យលជាប្រវត្តិឲ្យយល់កាន់តែនេះអញ្ចឹងគេប្រកាសជានឹងបង្កើតវិធីផ្សេងទៀតដែលយើងមិនទាន់ដឹងថាគេចេញវិធីអីទេយើងនឹងតាមដានតទៅទៀតបាទប៉ុន្តែទោះជាយ៉ាងណាអាវិធីដើរតួដូចឯងបងប្អូនភ្លោះជាមួយអាមេរិកហ្នឹងវាអលាយសូន្យឈឹងហើយហើយនិយាយអស់ទៅឲ្យបានតែមួយចំណិតលោកស្រីអ៊ុងសាំងស៊ូជីក៏យកដែរវាអត់ទៅទៀតពីព្រោះខ្លួនអត់មានគេហៅតម្លៃជាតិនៅក្នុងឧត្តមគតិនយោបាយខ្លួនផងហ្នឹងបាទលោកកឹមសុខាលោកសំស៊ីបានត្រឹមតែប្រៀបខ្លួនឯងស្មើនឹងជាតិប៉ុន្តែជាការកលាស់ណាទេបាទមិនមែនជាទង្វើពិតក្នុងនៃការពៀអធិបតេយ្យជាតិរបស់ខ្លួនផងមានតែទៅធ្វើបច្ច្រាសអលេលើតែខ្លួនឯងទៅជាឲ្យលោកអូបាម៉ាកុំមកកម្ពុជាប្រៀបដូចជាលើកកិត្តិយសទៅរដ្ឋាភិបាលកម្ពុជាណាលក្ខឡក់ជាងទៀតដល់ខាត់មិនបានបែរទៅជាថាបជ្រុលមកហើយនឹងយើងនិយាយវិសាសម្ញបើឯងជ្រុលមកហើយមើលកិនរដ្ឋាភិបាលខ្មែរម្ដងមើលណែទៅជាអញ្ចឹងអាចរឹកមិនថ្លៃធនូអញ្ចឹងណាហើយពីដើមមកមានតែឲ្យអន្តរជាតិគៀបសង្កត់បាទដល់អញ្ចឹងតើអ្នកណាចាត់ទុកថាអ្នកឯងជាអ្នកនយោបាយដែលមានតម្លៃជាតិនោះវាអត់មានហើយដល់អត់មានតម្លៃជាតិគេក៏ជាប្រធានាធិបតីតំណាងឲ្យជាតិគេក៏គេមិនអាចឲ្យតម្លៃអ្នកនយោបាយអលិអឡក់អត់មានតម្លៃជាតិរបស់ខ្លួនផងហ្នឹងបើនិយាយភាសាសាមញ្ញអត់មានកិត្តិយសភាពជាតិរបស់ខ្លួនអត់មាននិស្សានកោភាពជាតិរបស់ខ្លួនហើយដែលខ្លួនឯងជាប់ឆ្នោតដល់ប្រជាពលរដ្ឋខ្មែរបែរទៅជាចង់បំបាក់ប្រជាជាតិខ្លួនឯងវាអត់មានហើយបាទអញ្ចឹងហើយបានលោកអូបាម៉ាពុំបានឲ្យតម្លៃចលនាប្រឆាំងនៅកម្ពុជាឬក៏គណៈបកប្រឆាំងនៅកម្ពុជាជាចង់កោភាពជាតិទេបាទគេមិនបានទាំងលើកពាក្យគណៈបកប្រឆាំងផងនិយាយឲ្យអស់ទៅ
កុំនិយាយថាឈ្មោះសំស៊ីឈ្មោះកឹមសុខាសូមបីថាគេថានឹងហ្នឹងហើយសូមឲ្យរដ្ឋាភិបាលខ្មែរគាំពៀគណៈបកប្រឆាំងផងក៏គ្មានផងបានន័យថាគេគិតថាគណៈបកប្រឆាំងកម្ពុជានេះណាមិនមែនជាគណៈបកប្រឆាំងនៅក្នុងសង្គមជាតិប្រតัยនៅក្នុងរបបជាតិប្រតัยទេជាគណៈបកចលាចលអលេលើដើរធ្វើនយោបាយអាវ៉ាសាយទេវាអត់ប្រយោជន៍អញ្ចឹងហើយសូម្បីតែសៅនាការជួបជាមួយតំណាងរដ្ឋាភិបាលអាមេរិកមកចាំថាជួបជាមួយនៅទីនេះទៅដៃសំសៅនាការជួបក្នុងនៃស្វែងយល់អំពីនយោបាយរបស់គណៈបកប្រឆាំងក៏គេមិនជួបផងបើគេជួបវិញគេជួបតើតើសំស៊ីកឹមសុខាធ្ងោពីបញ្ហាខ្លួនឯងនៅតែរឿងអីទៀតនេះគេចង់ដឹងពីរឿងធ្ងោទេបាទតែបើឲ្យដឹងថាតើទស្សនៈនយោបាយគោលនយោបាយរបស់គណៈបកប្រឆាំងនៅកម្ពុជាសម្រាប់ការធ្វើការអភិវឌ្ឍប្រទេសនិងប្រជាធិបតេយ្យភូមិកម្មនៅកម្ពុជាអ្នកមាន concept អីខ្លះមានគោលដៅខ្លះគេអត់ជួបទេព្រោះខ្ញុំជំរាបជូនបងប្អូនជាប្រយោជន៍ច្បាស់ទៅទាំងអ្នកនយោបាយនៅអាមេរិកទាំងអ្នកនយោបាយនៅអឺរ៉ុបនៅអូស្ត្រាលីក៏ដូចជាអ្នកសិក្សាស្រាវជ្រាវគេបានឆ្លើយព្រមគ្នាហើយថាគណៈបកកម្មសិក្សាសមរង្ស៊ីគ្មានគោលនយោបាយនិងគ្មានកម្មវិធីនយោបាយច្បាស់លាស់ទេបាទហើយគុំនិយាយថាគ្មានយន្តការឬក៏រចនាសម្ព័ន្ធគណៈបកពីថ្នាក់ជាតិដល់ថ្នាក់មូលដ្ឋានសូមបីតាឥឡូវបើមានត្រឹមតែថ្នាក់ជាតិសូមឲ្យអស់លោកតានឹងរៀបគោលនយោបាយនិងកម្មវិធីនយោបាយឲ្យច្បាស់លាស់នោះក៏អត់មានដែរមានតែដើរធ្វើបុណ្យផ្កាឲ្យគេជួយតែមិនដឹងជួយពីស្អីបាទតាមពិតគាត់ធ្វើបុណ្យផ្កាប្រមូលលុយទេឃើញកម្មសិក្ខាសាមស៊ីគេធ្វើអីគណៈបករួមគ្នាដើម្បីសង្គ្រោះភាពមុខរបស់ខ្លួនហ្នឹងណាគេទៅធ្វើបុណ្យផ្កាប្រមូលលុយដើម្បីអីយកតែគេខូចគេថាយកលុយដើម្បីមកកសាងប្រទេសតាមពិតយកលុយមកឃោសនាបកតាបាទហើយឥឡូវបានប៉ុន្មានមើលអញ្ចឹងគាត់អត់មានការគិតអំពីគំនិតធ្វើនយោបាយទេគឺយកប្រមូលតលុយហើយយកមកធ្វើអលិលក់នយោបាយដើម្បីបង្ករឿងយើងមើលតែលោកកឹមសុខាប្រហែលឆ្នាំមកចិត្តផុតអាណត្តិខ្លួនអត់ព្រមចូលក្នុងក្រមដើម្បីបញ្ចេញមតិទេប៉ុន្តែបែរទៅជាចោទប្រកាន់ថាសភាអត់ឲ្យពួកគាត់៣គ្រឿងនឹងនិយាយបាទដល់អញ្ចឹងទៅយើងគិតមើលនៅពេលដែលខ្លួនឯងជាមួយសំស៊ីគេហៅថាអើបានចាប់ដៃគ្នារបស់របស់បន្តិចបន្តួចទៅក៏បានចូលទៅចុះកឹមសុខាមិននិយាយចូលកាលពីមុនចូលមួយសំស៊ីថាខ្លាចបាត់ខួរក្បាលបាក់ខ្លួនឯងបង្កើតបាក់ដែរទៅធ្វើលេលើលេលើទៅឲ្យគេខួងខួរក្បាលចូលទៅសំស៊ីមិនហ្នឹងកឹមសុខាយើងខ្លួនឯងបាទចុះដល់ឥឡូវនេះមិនក៏ចូលកឹមចូលសំស៊ីនៅក្នុងក្រុមដំណើររៀនគណៈបកសំស៊ីបានហើយមិនមិនភ័យថាខ្លាចសំស៊ីខួងខួរក្បាលចេញទៅដូរខួរក្បាលសំស៊ីចូលដល់ពេលបាននិយាយក្នុងរង្វង់ក្រមដែលគេរៀបចំហើយបែរទៅជាបកអរឿងទុបទៅនិយាយម្ដងបកអរឿងភ្លាមដូចបើយើងអត់ស្គាល់កឹមសុខាក្នុងសភាអត់ស្គាល់កឹមសុខាហ្មងថាយើងមកពីណាពីណាអត់ស្គាល់ហើយស្រាប់តែបើកចំតូតូកមើលនៅពេលព្រឹត្តិការប្រជុំសភាយើងស្មានតែជន់ពីលចូលក្នុងអង្គប្រជុំហើយគេដកគេហើយក៏គេដេញចេញទៅវិញហ្នឹងណាព្រោះនៅពេលគាត់ធ្វើអាឡេឡូឆ្កាដៃឆ្កាជើងខ្វែងញ៉ៃញ៉ៃគេកំពុងឡើងនិយាយដល់អញ្ចឹងទៅគេថាឲ្យទិញទួចឯងងោដើរចេញតែបើសិនជាបរទេសអត់ចេះខ្មែរគេថាជ័យសភាដូចមិនព្រមបិទទ្វារឲ្យជន់ពីលចូលនៅក្នុងប្រជុំពេញអង្គហើយផែគេដេញចេញបានដើរចេញមកវិញហ្នឹងណាទៅចេញអញ្ចឹងតាមធម្មតាប្រជុំសភាណាគេមានបែបបត់របស់គេហើយបែបបបបគេគេត្រូវស្ដាប់ប្រធានអង្គប្រជុំហើយកឹមសុខាអាវ៉ាសាយធ្វើនយោបាយអាវ៉ាសាយនៅខាងក្រៅហើយមកចង់ធ្វើអាវ៉ាសាយនៅក្នុងអង្គប្រជុំមិនកើតបាទបើសិនជាអ្នកឯងអន់ចិត្តនឹងពាក្យសម្ដីរបស់គេដែលស្ដីឲ្យអ្នកឯងអ្នកឯងត្រូវដឹងពីអ្នកឯងធ្វើអីបានជាគេទ្រាំមិនបានគេបានប្រាប់ថាកុំឲ្យកាត់គេទុកឲ្យគេនិយាយចប់បាទហើយឥឡូវទៅជាឆ្លៀតបំប៉ោងអារឿងគេប្រើពាក្យភ្នងទៅទាញភ្នងក្នុងនៃជនជាតិបាទនេះភ្នងពាក្យភ្នងនៃគេប្រើគឺចង់និយាយថាឯងនេះព្រៃអត់ស្គាល់ច្បាប់អត់ស្គាល់ទម្លាប់ក្នុងអង្គប្រជុំខ្ញុំនិយាយខ្ញុំមិនត្រូវការពាក្យតំណាងរាសទេគំតែគាត់ថាលោកកឹមសុខាអ្នកបង្ករឿងខ្លួនឯងជាព្រៃមិនគោរពច្បាប់ទម្លាប់ក្នុងសភាហើយគុំនិយាយថាក្នុងសភាក្នុងប្រជុំពេញអង្គសភាគេមានច្បាប់មានទម្លាប់របស់គេមានប្រធានអង្គប្រជុំរបស់គេអ្នកឯងអត់គោរពផងហ្នឹងដល់គេខាត់ម្ដងហើយអត់ព្រមខាត់ពីរដងហើយអត់ព្រមអ្នកឯងស្រែកវេះវោចឹងគេថា
nè anh phân ông prey nó ban liên nam cái mền mền sầm đang từ lưới chun chiết tê nè anh cũng khâu cũng từng nhu chun chiết phân ông chun chiết phiệt tách ai mà khăng cho mũi nó phiệt phân ông prey nó cái trăng dây thân nè anh cứ bộ prey đại miên squat cho ba bẩm lo hay phía xa nó từ xưa tới tăng phi bồ đề một can có dương phở phiệt đúng đấy họ còn lục đất mà chẳng những khởi thà lục đất bàn miền phía xa có đôi chỉ lược láng chung vinh សកម្មភាពក៏ដូចជាមិយិតរបស់គណៈបពប្រឆាំងនេះកម្មវិធីរបស់យើងជឿជាក់ថាបងប្អូននឹងអាចយកទៅធ្វើជាការពិចារណាផ្ទៀងផ្ទាត់បើជាមួយនឹងអេរិយាបថក៏ដូចជាចរិតរបស់គណៈបពប្រឆាំងនៅកម្ពុជានេះឯងហើយអ្វីដែលកម្មវិធីរបស់យើងចង់ឲ្យបងប្អូនយើងពិចារណានិងខ្លំមើលជាងនេះទៅទៀតគឺសារជាតិ ឬក៏សារធាតុរបស់គណៈបពប្រឆាំងនៅកម្ពុជានេះទាំងលោកសំរង្ស៊ីក្តីទាំងលោកកឹមសុខាក្តីគឺសិតតែមានវិជាតិកលិចកលុចដូចគ្នាប្រើល្បិចកលដាក់គ្នាយើងធ្លាប់ទទួលដឹងឮហើយអង្ការពីពួកគេនៅជាសត្រូវស៊ីសាច់ហត់ឈាមនឹងគ្នានោះគណៈបពសំរង្ស៊ីធ្លាប់ប្រមើលឃើញពីសារបានរបស់កឹមសុខានេះ ថាជាគណៈបកមួយដែលបង្កើតឡើងដោយមានគណៈបកប្រជាជនកម្ពុជាជាអ្នកឧបត្ថម្ភគ្រប់គ្រងហើយគណៈបកសំរងស៊ីកាលនោះប្រយ័ត្នខ្លួនណាប្រយ័ត្នខ្លួនណាគឺមិនអោយកឹមសុខាដែលចាត់ទុកថាជាអាយ៉ងរបស់គណៈបកប្រជាជននេះនៅក្បែរខ្លួនទេហើយពេលនោះគឺគណៈបកសំរងស៊ីតែងតែអះអាងថាកឹមសុខានេះជាអាយ៉ង រហូតដល់ប្រើប្រាស់នៅខ្សែអាត់ដែលត្រូវបានបែកធ្លាយកាលពីលើកមុនហ្នឹងអំពីកិច្ចសន្ទនារវាងកឹមសុខាហើយនិងសម្ដេចអគ្គមហាសេនាបតីអញ្ចឹងសំរងស៊ីបានយកប្រធានបទនេះលើកឡើងជារឿយៗហើយប្រកាសឲ្យប្រកាសទៀតអំពីភាពជាអាយ៉ងរបស់កឹមសុខាហើយចំណែកកឹមសុខានេះក៏ផងដែរខិតខំប្រឹងប្រែងលាងសម្អាតខ្លួន ឥឡូវនេះវាដើរដល់ចំណុចមួយដែលគេហៅថាដែលយើងមើលរូបភាពខាងក្រៅទេប៉ុន្តែផ្ទៃក្នុងមិនអាចទេរូបភាពខាងក្រៅគឺហាក់បីដូចជាកំពុងរួមគ្នាហើយប៉ុន្តែការពិតធាតុពិតនោះគឺយើងជឿបានត្រឹមតែ 5% ទៅ 10% ប៉ុណ្ណោះទេនៃការច្បាច់បញ្ចូលគ្នានឹងហើយចំណែកការពុះកជ្រោលផ្ទៃក្នុងនោះគឺកំពុងតែមានកម្ដៅក្តៅកកុកហើយអញ្ចឹងខ្ញុំគ្រាន់តែផ្ដាំជូនលោកសំរាំងស៊ីថាអញ្ចេះ ដោយសារតែគណៈបកប្រឆាំងនេះឲ្យតែនៅពេលដែលគណៈបកខ្លួនរលំរលាយគឺចោទថាគណៈបកប្រជាជនជាអ្នកបំបែកសូម្បីតែគណៈបកលោកតាសឿនសានដែលធ្លាប់មានប្រវត្តិបែកតាំងពីនៅជ័យដែននៅលោកបណ្ឌិតនៅជ័យដែនគឺធ្លាប់មានប្រវត្តិបែកហ្នឹងហើយគឺឧត្តមសេនីយ៍សាក់សុសុខនបានបែកចេញពីលោកតាសឿនសានពីរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែរហ្នឹង ហើយសឹកលោកតាសឿនសានអីសេរីយមពុទ្ធសាសនាទៅហើយសាក់សុសុខនប្រជាធិបតេយ្យសេរីណានេះគឺថាបែកគ្នាមានប្រវត្តិបែកគ្នាតាំងពីជាដែនអញ្ចឹងពួកប្រជាជននេះឲ្យតែគណៈបកខ្លួនអាលីអសម្បត្តិភាពក្នុងការដឹកនាំបកគឺគេថាគណៈបកប្រជាជនបំបែកឥឡូវនេះខ្ញុំសូមផ្ដាំទៅលោកសំរង្ស៊ីបើខ្លួនយល់ឃើញថាកឹមសុខានេះគឺជាអាយ៉ងរបស់គណៈបកប្រជាជនហើយឬក៏នៅពេលដែល ច្បាច់បញ្ចូលគ្នារួមបញ្ចូលគ្នាអត់មានសេចក្តីសុខសុំកុំហាមាត់និយាយថាគណៈបកប្រជាជនប្រជូនកឹមសុខាគឺពួកឯងដែរដែលនិយាយថាអីណាទៅការជាមួយគ្នាណាទៅរត់ទៅកាត់ចំណងដៃណាអីចឹងឪពុកម្ដាយអត់ឲ្យស្រឡាញ់គ្នាទេប៉ុន្តែខ្លួនឯងស្រឡាញ់គ្នាណាអានឹងគឺកូនអាកតញ្ញូហើយចឹងឯងចេះសាងសុភមង្គលឲ្យមិនគូសាងសុភមង្គលទៅនេះគ្រាន់តែយើងផ្ដាំបន្តិចកុំឲ្យថាកម្មវិធីយើងដឹងហើយមិនបានជម្រាបឥឡូវនេះពេ
สร้างชีวิตเนาะเตยชุบเพื่อเปลี่ยนสังครูเจียเตยสังครูเพียบมุกเจียดอกไตบอกลุ่นบ่าเพียบมุกบอกเจียดอกไตบอกลุ่นไปหัวปีไล่ในโยบายระบบกรรมการสามสีกอดเนื้อแต่จัดตุกในโยบายอันตรายเจียดโดยการสังเครียมตะเจียบ่าสังเครียมเจียบ้านกันน้องพอดอยู่ให้ให
hay giúp kẹt giảm máy ổn trả cá để chá lòng bí sân kìm được chạy màu nâng có bàn cả lòng phát đài. Nhưng kết cả khởi bí sân kìm được chạy lọc hàng cá cứ chụp nơi cả cài tùm rung bởi tế bọc kì. Vẫn đài kì bàn bí vọt chụp chạy hay bởi tế chân khá lai tới chìa mà hàm lại xây cách tí bí. Hồi ách miên sân tí bí mến tầm tay miên sân tú khá lăng chiêng ảm rết chăng ái nà. Sạ phép sổ viết ban rồ lùm gặp bệnh mến, bần tài xa bọn rồ xí, có xe tử kê kê gầm bụng bụt từ mục đôi khí nha. Đôi chân ấy, xa thang là phép đại kê riếp chom bà tê khăn ông bà tê bọ kê trời bàn xâm rạch chê chùm hiền hơi. Chân kê chô đó nè dụ bài bài thăm mây mùi tiệt. Xa rọt ảm rạch tê đại chúp cho mùi bà nhà hà cho mùi nâng bần đà bà tê đại chê ở tây tặng xong bọn là phía hơi mình thầm ở tay tạm bắt cho bọn còn nơi ta chia xong bọn là phía đôi chia nơi block Ả Rập ca bì muốn bà tê phẩm má nó sẽ ta ảm rích bằng đáy này dễ bì gồm chưa bà tay mà bà tê nó đó chung khởi miền bà nhá chung khởi bà tê là tình ơn nâng á cứ bà nhá khóa bà chia ra bà tay nâng á hay chia bà tê đây xong bọn là phía cho môi nâng ảm rích á hay bà nhá xinh xinh tiết hình chân bà chạy bọn ní ná cứ chia bà chạy bọn đài ẩm rất chút bánh hà vinh. Bà. Lọc hàng cao đôi chìa mà hàm nà chân, mà hàm nà rồi xí kì bánh hà vinh chè đầm miếng cùng tay kì bàn đọc xa rai bù chùm hiền tầm mục. Bà. Nhưng chân thì dô bài giả con lô cư miên ca bài bù là hơi. Nhưng chân cầm giả khá xong hình xí có trời phát đô ế giả bọt dô bài mũi ở miên ca dô đăng tử lý ấy ẩm phí giả thàn phiếp ăn rạ chết bà chà bòn. Bà. Mình men bà chà bòn đôi ca sân kênh từ chạy thiết tế. Đối chứ này, Campuchia là dù bài ca bỏ tế. Campuchia, bài ách lưu mù lửa thân thì tệ rõ thạ thẩm đối như hơi nâng bài ách lưu ca dùl chút chìa tốt bì rõ thạ bì ba bì bà mốc rì rõ thạ ba Campuchia. Cứ bà tế Campuchia chìa bà tế tối bà căn nơi dù bài bà cóp đòi bà sơ tập hiếp cư dù bài áp phía kết ở chân trái dương chắp đáy tầng ốc cho mùi bà tế hàm náy nâng bà tế xung khăn bà khăn. Bà khám nhiên nâng như ca dụ bài dù mà chìa bành hà thế đối chứ này Campuchia miền ọc ca trên tờ mục nâng áp vọt vật tế đài mân tờ tùa dù phiếp ở lệ ở lọ dụ bài rồi bọc cầm được ca xong xì màu chìa mù lật than xâm hẹp áp vọt vật tế thế cư con tờ chìa ca bằng co ổ bà xạ thế bằng tay ca bằng co ổ bà xạ rồi bọc xong xì cầm được ca bất chìa lên miền áp tần ấy tiết thái vì bố ảm rích mình mến chia ở vây đà lục xong xì nâng cầm giật khá ụt nâng tê cư ẩm rích mình mến chia cầm giật khá xong xì dự tê. Và chọn dây thả ẩm rích cư ẩm rích. Ẩm rích cư ẩm rích à. Cầm giật khá cư cầm giật khá. Hãy kia ọt từng xoá lắm. Hãy chân ọ con lục một đất bà. Ọ con đại lục một đất bàn chậm lại phê về liền ở miền đồng lại châu rùm bóng phư nâng bần dô chôn rùm chiên. Hãy khiêm bát chia chạy thả tam đòi dọc chất thúc đạc vì dùm đạc lục mân đất châm phò vô rốn bởi thiên bật chia sản bởi rốt vị chia nâng bàn chia bởi giao dùm rạp ca vì chà rạp ná dùm rạp ca bởi tiêm bởi toát tờ lư tạ thập hiệp chạy sở đáy để dừng bàn khơi nâng khăn nông chi vật bất nây cam bởi chia bà chà bọn ní tốc chia kè hậu thà chùm đẹp đắng rư cổ tốc chia ca thăng lăng thay mớ đảm bấy nghi sư rùl ở chữ ba nên nghe sư rô xâm lăng ở bàn cho ba thả ta nẹ nè dô bài ná đà chì nẹ nụ nè dô bài châm rông châm ràng tật đoàn bà tế chiến nẹ nè dô bài bà phê ná đà chì chôn đà thua ả chíp lư nè dô bài phụt của họ bọc luôn đàm bây chình châm côn bà bôn nụ nhưng đi cứ chì châm nọt môi hơi ảnh lâu nít ở xa đà phê vì lìa bàn chiến đoàn tìm bình chọp lùng đất châm bát có sông thay nọ côn xong đạch lục chùm tiêu, ạ đòm lục chùm tiêu. Lục xoay những cái nhà bóng bố rùm chiết đang khăn ông nâng cao bởi tế tương ọt để bàn tạm đàn tốt xa ná nâng tạm đàn bì chà rà ná cho bùi nâng cảm vị thị dương. Hai xong xoay xua xoay chơi mừng cố lúc cạn miếng đòi bóng bốn cực cực khăn nha. Xong rạp bình lịch xong bát rùm cho bùi nâng xa cà rạch bỏ dương. Xong ọ cún xong chùm liệp lìa bạc.